ហើយម៉ែចិត្តថាបងក៏ចេះអូប៉ាអើយមួយដេកនេះឈឺជើងអាអញ្ចឹងជីលើកប៉ាមកមើលជីលើកប៉ាក៏ដើរពីអ្នកឪកូនអញ្ចឹងដើរតាមព្រៃអញ្ចឹងផ្លូវផ្លូវអាតេះគោហ្នឹងណាហើយម៉ោងស្មើហ្នឹងហើយអត់ខ្លាចទេអ្នកស្រុកខាងនោះអត់ខ្លាចព្រោះអត់មានចោលអត់មានអីទេ បាទ មានត្រូវប្លន់ទេហើយដល់ពេលហ្នឹងទៅក៏ដើរមកធ្វើម៉េចអាហត់ផងអីផងក៏សម្រាប់ចិត្តព្រោះឃើញថាកូនហ្នឹងក៏ឃើញថាកូនមួយដេកទេនោះដេកទៅរកកន្លែងដេកដឹងដេកកន្លែងណាដឹងអត់ទៅដល់ដីវាលមួយមកចិត្តនិយាយថាដល់ដីវាលដល់ដើរដល់ដីវាលមួយសតតែភ្នោខ្មោចមកចិត្តគាត់និយាយថាសតតែភ្នោខ្មោចប៉ាគាត់និយាយស្ដាប់មិនដឹងធ្វើម៉េចអាធ្វើម៉េចកូនក៏ហត់ហើយដើរទៅមុខតអត់កើតក៏យកអាវនេះហ្នឹងណាយកមកបោះ បោះបោះគៀននេះហ្នឹងណាគៀនគេហៅគៀនអីគៀនគៀនគៀនមិនមែនជាម៉ងទេជាភ្នោ ជាភ្នោ ភ្នោគេពូនដីហ្នឹងហើយមានស៊ីម៉ងបន្តិចបន្តិចហ្នឹងបោះគៀនគៀនហ្នឹងក៏ក្រាលហើយសុទ្ធតែភ្នោខ្មោចគាត់និយាយដីរហោឋានហ្មង ភ្នោបែបចិនបងហ៎ ភ្នោជាភ្នោខ្មោចខ្មែរផងចិនផងគាត់និយាយចឹង អូ okay ខ្មែរផងចិនផងលីឡំគ្នាសាភ្នោខ្មោចគាត់និយាយពួកម៉ាអើយអញមកពីចងាយអត់មានកន្លែងនៅអត់នេះទេតង់ទៅមុខតក៏អត់កើតកូនវាអស់កម្លាំងចឹងណាសុំមកពួកម៉ាឯងដេកផងឥឡូវឯងអត់មានអីឲ្យស៊ីទេនេះមានអីទេមានអានំសមហ្នឹងគាត់ក៏ស្រាយអានេះហ្នឹងណា កម្មា កម្មាហ្នឹងនំសមសមជ្រូកហ្នឹងហើយនឹងចេកហើយនឹងនំចាំងហ្នឹងដាក់នៅមុខភ្នោហ្នឹងណាពួកម៉ាឯងជួយមើលគ្នាផងណាគ្នាមានតែប៉ុណ្្នឹងធ្វើម៉េចគ្នាមកពីចងាយកុំថាអីថាវ៉ាន់អញ្ចឹងណាគាត់អាដាក់អញ្ចឹងទៅគាត់ក៏អាមីអូនហ្នឹងក៏ដេកអញ្ចឹងគៀនភ្នោហ្នឹងទៅគាត់ហ្នឹងក៏អង្គុយជក់បរិកតាបហ្នឹងណាជក់មកសាឡេតទៅអារៀងអាមនុស្សរៀងល្ងុយដេកដែរហើយគាត់ចាប់ផ្ដើមអាប្រះខ្លួនដេកដេកអាលាវអាលាវអាលាវឮសំឡេងសំឡេងដានជើងម៉ោងជិតពីរ ដប់ឯនោះ សំលេងដានជើងទាំងប្រុសទាំងស្រីដើរណាដើរពីចុងភូមិមករាវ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  គេទៅមកវិសិកាហ្នឹងណា អឺលឺលឺហ្នឹងឲ្យស្មាតូមេឃខែភ្លឺចឹងហ៎ បាទ មេឃខែភ្លឺរៀងរៀងឃើញស្មៅស្មៅហើយកដាជុំវិញសិតតែមេនអឺសិតតែភ្នោខ្មោចទាំងអស់ដីរហោឋានសិតតែភ្នោខ្មោចគាត់ក៏ថាភ្នែកលាវលាវភ្នែកគាត់ហ្នឹងក៏ប្រឹមប្រឹមគាត់ដឹងហើយតែគាត់ដោយថាអាគាត់ចាស់គាត់អត់ខ្លាចហ្មង ហ្នឹងហើយ គាត់ដឹងហើយថាតែបើគាត់ជាមិនមែនមនុស្សហើយមករ៉ារ៉ារ៉ាហ្នឹងគាត់ថាទៅមកពីចងាយគាត់ក៏លក្ខណៈភ្នែកធ្វើដូចធ្វើដេកតែមមីមមីអញ្ចឹងណា មមីមមីគាត់ឃើញមកទៅតែឃើញតែមកកណាត់តឹងស្រីតឹងផុសមកពុបគេមកឈប់នៅមុខនៅឈប់នៅមុខភ្នោហ្នឹងហើយគេហៅអាធឿនណាមកណោនៅចុងភូមិមកគេសបងរោងគេដាក់សំណែនស៊ីហ៎គេសបងរោងនៅចុងភូមិមកមកទៅអត់គេសែនអាធឹកអាធំណាគេដាក់សបងរោងនៅនោះមកដូចគេសែនកតោងសែនអីចឹងណាមកមកឯងទៅស៊ីអត់គាត់អត់ដេគាត់គាត់គាត់ធ្វើភ្នែកលាវលាវនឹងចិត្តភ្នោហ្នឹងណា ហើយទៅលឺលឺសលេងចេញពីផ្លូវតែគាត់គាត់ដឹងគាត់ដឹងតែជាខ្មោចទេគាត់ថាអឺអាពូម៉ាអាទៅទេព្រោះតែអញមានភ្ញៀវអាទៅទេតែអញមានភ្ញៀវអើយភ្ញៀវឯងស្អីអាទៅទៅទៅនៅខាងចុងភូមិនោះគឺសែនកតោងអឹកកធឹកចង់អីមិនក៏មិនទៅអត់ទៅទេឯងទៅចោះអញជាប់ភ្ញៀវតែប៉ុណ្្នឹងទៅតើអាចចាញ់តែមុនណាគាត់គាត់គាត់ធ្វើភ្នែកប្រឹមប្រឹមអញ្ចឹងណាគាត់ធ្វើរៀងបិទដេកងតែភ្នែកប្រឹមប្រឹមបន្លំគាត់ថាឃើញទាំងអស់តែដោយសារអាមនុស្សអាមនុស្សខ្លះគេអត់ខ្លាចខ្មោច ហ្នឹង ផង ហើយ គាត់ថាទៅដើរចុកដើររ៉ាទាំងស្រីទាំងប្រុសទៅហើយដើរអាអញ្ចឹងអញទៅហើយតែដល់ពេលហ្នឹងក៏គាត់នេះទៅគាត់ថាខ្មោចនឹងអត់លើងគាត់ទេតែប៉ុណ្្នឹងចង់ប៉ុណ្្ ជួយ នឹង មើលថែសា ដល់ដល់ចិត្តភ្លឺទៅគាត់នេះទៅគាត់គាត់ជំរាបលាអញ្ចឹងណាអរគុណណាពួកម៉ាអើយគាត់និយាយចឹង តែពួកម៉ាក់មែនអត់ឬក៏គាត់ទៅហៅ អើក៏ហៅអាម៉ាអញ្ចឹងពួកម៉ាអើយគេហៅអញ្ចឹងដូចជាយើងនៅសុំផ្ទះជប់អីគេជ្រើកអញ្ចឹងណា ហ្នឹងហើយ